ធម៌3យ៉ាងបង្កើតធម៌4យ៉ាងធម៌3យ៉ាងគឺអ្វីខ្លះទី1សម្គាល់ថាខ្លួនឯងប្រសើរជាងគេទី2សម្គាល់ថាខ្លួនឯងស្មើនឹងគេទី3សម្គាល់ថាខ្លួនឯងអន់ជាងគេអា3នេះចែកចេញទៅជា4ដាក់ព្រួយមកកូនដាក់ព្រួយចឹងមកចែកចេញជា4នាំឲ្យអកតេ4កើតឡើងឆន្ទាកតេលំអៀងព្រោះស្រឡាញ់ដាក់ខ្មែរលំអៀងព្រោះស្រឡាញ់ឆន្ទាកតេតោសាកតេលំអៀងព្រោះស្អប់ភយាកតេលំអៀងព្រោះភ័យខ្លាចលំអៀងភយាកតេលំអៀងព្រោះភ័យខ្លាចមោហោកតេលំអៀងព្រោះល្ងងអា4នេះចែកចេញជា10ព្រួយទៅចេញទៅជា10តាមរយៈមិនកម្មបត្តិទាំង10ហ្នឹងកម្មអកុសលកម្មបត្តិ10កុសលកម្មបត្តិទាំង10កាយកម្មវិជ័យកាយយទុចរិត3យើងដឹងហ្នឹងណាកាយយទុចរិត3កាយ3ទុចរិត3វិជ័យទុចរិត4មโนទុចរិត3កាយទុចរិត3កាយសម្រាប់សត្វកាយលួចទ្រព្យគេកាយប្រព្រឹត្តខុសក្នុងកាមវិជ័យទុចរិត4វិជ័យនិយាយកុហកវិជ័យនិយាយញុះញង់មកអាគេឃើញមកក៏ឃើញមកហ่ะមកហើយអាតា4នោះរុញមកទាំងអស់ហ្នឹងវិជ័យពោលពាក្យកុហកវិជ័យពោលពាក្យញុះញង់វិជ័យពោលពាក្យចាក់ដោតជាបតុយវិជ័យពោលពាក្យរុយរាយអប្រយោជន៍4មកហើយណាមโนកម្ម3អភិជាសម្លឹងរំបីចង់បានទ្រព្យគេព្យាបាតោចងគំនុំគុំគួនឲ្យអ្នកដតីដល់នៅសេចក្តីវិនាសឲ្យគេបែកគ្នាឲ្យគេបាក់គ្នាឲ្យគេស្អប់គ្នាមកហើយឃើញមកហើយមកហើយហើយនឹងមច្ឆាទិដ្ឋិគំនិតដែលយល់ខុសហើយក៏ប្រកាន់ថាជាត្រូវគំនិតដែលយល់ខុសណាហើយប្រកាន់ថាជាត្រូវវិញអញ្ចឹងមច្ឆាទិដ្ឋិមានអង្គពីរវឌ្ឍនោចកិហេតាការៈវបរតតាចិត្តប្រែប្រួលខុសអំពីបរតនត្រ័យលែងជឿកម្មលែងជឿផលយថាចនាំងកណ្ហាគិភាវេនតសបដ្ឋានំគំនិតដែលយល់ខុសនោះឃើញខុសយ៉ាងណាក៏ប្រកាន់ខុសនោះថាជាត្រូវវិញនេះគាត់ឆឹងគាត់ទៅហើយគាត់អញ្ចឹងអា3បង្កើតអា4អា4បង្កើតអា10ចុះវាថាចង់បានលុយទ្រព្យសម្បត្តិពីគេនោះនៅក្នុងហ្នឹងអភិជាសម្លឹងរំបីចង់បានសម្លឹងរំបីចង់បានទ្រព្យខាងក្នុងនិងទ្រព្យខាងក្រៅទ្រព្យខាងក្រៅដូចជាទ្រព្យខាងក្នុងដូចជាលុយកាក់អីយើងអញ្ចឹងឬក៏កាយយើងទ្រព្យខាងក្រៅដូចជាមិត្តភ័ក្តិយើងអីឲ្យយើងបែកបាក់គ្នាទៅឲ្យទៅចូលដៃចូលជើងខាងគេអីចឹងទៅអាហ្នឹងគេហៅថាអភិជាសម្លឹងរំបីហើយបំបែកបំបាក់ប៉ុណ្ណឹងយល់អញ្ចឹងអា4អា3បង្កើតអា4អា4បង្កើតអា10ពិតទេកូន3ដាក់លេខប្រមាណហ្នឹងលេខ18លេខ19សង្គាលកសោតសង្គាលកសោតចាំស្រាប់ទៅវាយ Google មកវាយសង្គាលកសោតទៅលើកសម្ដែងហើយណាមួយធរណានាំមកកើតធរណាធរណានាំមកកើតធរណាអូប្រុសហ្នឹងគាត់កណាបងគុណចាស់កណាសុំសួរតិចគុណចាស់ដូចកណាខុសអត់